គិតថាមនុស្សភាគច្រើនគិតអញ្ចឹងមែនបាទដូចជាមានជាទូទៅមានមិត្តភក្តិជាច្រើនដែលអឺចូលភាសាគ្នាអញ្ចឹងដែរពីរឿងហ្នឹងថាមនុស្សស្រីដែលមានអាយុច្រើនអញ្ចឹងគេអត់សូវដូចថាវាអត់ស្រឡាញ់អញ្ចឹងណាប្រហែលជាគាត់គិតថាវ័យខុសគ្នាអញ្ចឹងមនុស្សស្រីនិងមនុស្សប្រុសដែលមានអាយុស្មើគ្នាឬក៏ក៏លើសគ្នាមនុស្សស្រីប្រហែលជាចាស់ជាងមនុស្សប្រុសដល់អញ្ចឹងអឺមនុស្សប្រុសតែងតែគិតថាមនុស្សស្រីចាស់ជាងបាទអឺសម្រាប់ខ្ញុំអឺអាយុតិចឬច្រើនអត់សំខាន់ទេសំខាន់គឺមនុស្សស្រីដែលចេះគិតគូរអំពីចេះដឹងខុសត្រូវអញ្ចឹង ខ្ញុំគិតថាទស្សនៈនេះវាបានទៅលើមនុស្សមួយចំនួននេះបើសិនមនុស្សខ្លះវាមិនគិតចឹងអ្នកខ្លះគិតថាហើយមនុស្សស្ត្រីដែលមានអាយុច្រើនជាងខ្លួនពេលខ្លះបើសិនជាយើងស្រឡាញ់អាចស្រឡាញ់អាចរស់នៅមួយគ្នាបានអាចតទៅមួយគ្នាបានចេះយល់ចិត្តគ្នាចេះយកទៅដាក់គ្នាហើយបើសិនអ្នកខ្លះគេថាมันអាចទទួលយកបានទេដោយសារមនុស្សស្រីមានអាយុច្រើនជាងមនុស្សប្រុសដល់ពេលចឹងគេថាជាវារៀងចំណាស់ជាងហើយមួយទៀតគេគិតទៅលើការអៀនខ្មាស់ទៀតភាគច្រើនសង្គមយើងឥឡូវគិតតែប៉ុណ្្នឹងបើសិនជាស្ត្រីដែលមានអាយុចាស់ជាងហើយយកនៅពេលដែលធ្វើដំណើរទៅណាម្ដងកាអញ្ចឹងតែមានពាក្យតែគេសួរថាណាគេណាគេអញ្ចឹងហើយពេលខ្លះអត់ហ៊ានបញ្ចេញពេលខ្លះអ្នកខ្លះហ៊ានលាក់លាក់ថាមិនមែនអញ្ចឹងថាជាបងឬមួយក៏ជាមីងអញ្ចឹងទៅប៉ុន្តែបើតាមកំណត់ខ្ញុំខ្ញុំគិតថាវាមិនសំខាន់ទេសំខាន់គឺយើងចេះយកចិត្តទៅដាក់ពីគ្នាហើយបើយើងស្រឡាញ់មនុស្សម្នាក់បើយើងស្រឡាញ់មនុស្សម្នាក់ហ្នឹងហើយយើងកុំគិតថាគេចាស់ជាងឬក៏ម្នាក់ហ្នឹងចាស់មានឬក៏ក្រយើងអត់ធ្វើយើងកុំគិតចឹងបើយើងគិតចឹងបានន័យថាស្នេហាយើងគឺស្ថិតទៅលើទ្រព្យសម្បត្តិមិនគិតទៅលើចិត្តរបស់យើង បាទសម្រាប់ខ្ញុំអត់សំខាន់វាសំខាន់ទៅថាបើមនុស្សស្រីហ្នឹងគេចេះយល់ចិត្តយើងយើងស្រឡាញ់គេប៉ុន្តែបើថាមើលទៅគេគេថាមិនស័ក្តិសមយើងយើងកុំនេះហើយយើងត្រូវការទៅថាមនុស្សស្រីណាដែលថាយើងស្រឡាញ់មនុស្សស្រីណាដែលថាមើលច្រកគេហើយមើលអាកប្បកិរិយាគេបើគេថាយើងអាចទទួលយកបានអានឹងចាំទទួលយកបានអាយុវាមិនសំខាន់ទេសំខាន់ឲ្យយើងចេះទៅថាយល់ចិត្តគ្នាស្រឡាញ់គ្នាចេះថាចេះយោគយល់យោគយល់គ្នាចេះថារាក់ទាក់ទៅថាចេះស្គាល់បងប្អូនហើយថាឬក៏ថាមិត្តភ័ក្តិកុំឲ្យរើសអើងពេក អីហេតុផលទី1ពេលខ្លះម្នាក់ផ្នែកបរិសគឺអត់សូវគិតទៅលើសម្រស់ម៉ានេះឬក៏គិតលើអាយុឯងតែគេគិតលើអត្តចរិតរបស់មនុស្សដូចជាខ្ញុំឃើញអ៊ំប្រុសខ្ញុំអញ្ចឹងអ៊ំស្រីខ្ញុំអត់សូវស្អាតទេតែអត្តចរិតគាត់គឺមនុស្សអត់ធ្មត់ហើយស្រឡាញ់មនុស្សអ្នកគ្រប់គ្នាអញ្ចឹងដោយសារតែអត្តចរិតរបស់គាត់បែបហ្នឹងហើយមានចិត្តខន្តីបែបហ្នឹងហើយទុកគាត់ស្រឡាញ់ទី1មួយទៀតដោយសារម្នាក់ស្រីហ្នឹងទោះបីជាអាយុច្រើនតែគាត់នៅស្អាតគាត់នៅក្មេងណាហ្នឹងហើយអញ្ចឹងក៏អាចឲ្យមានចរិតកម្រិតកម្រើមទៅក៏ផ្នែកបរិសហ្នឹងក៏ស្រឡាញ់ដែរអញ្ចឹងមានថាมันប្រកាសថាអ្នកអាយុច្រើនផ្នែកបរិសអត់ស្រឡាញ់ទេអញ្ចឹងនិយាយថាវាឃើញមានភាគតិចមែនតែខ្ញុំគិតថាអាភាគតិចហ្នឹងដែលធ្វើឲ្យជាភាគរយមួយដែលយើងអាចកំណត់ចំណាំថាមនុស្សប្រុសក៏អាចស្រឡាញ់មនុស្សស្រីដែលមានអាយុច្រើនដែរអឺបើខ្ញុំវិញខ្ញុំគិតថាអត់អត់អាស្រ័យលើហ្នឹងអត់ស្រ័យលើអាយុទេ តាមគូព្រេង ខ្ញុំមិនមែនគូព្រេងតែខ្ញុំសំខាន់ថាតើម្នាក់ប្រុសម្នាក់ហ្នឹងគេយល់ពីខ្ញុំអត់សំខាន់គេយល់ថាអ្វីដែលខ្ញុំធ្វើហ្នឹងមិនមែនដើម្បីខ្លួនឯងទេខ្ញុំពិចារខ្ញុំធ្វើដើម្បីគេអញ្ចឹងមានថាខ្ញុំចង់និយាយថាខ្ញុំអត់អត់ខ្វល់ច្រើនទេសំខាន់គេយល់ចិត្តរបស់ខ្ញុំច្បាស់លាស់ឲ្យតែគេជឿទុកចិត្តលើខ្ញុំនិយាយទៅបើសិនតែខ្ញុំស្រឡាញ់ណាគេខ្ញុំជឿទុកចិត្តលើម្នាក់ហ្នឹងតែខ្ញុំខ្លាចតែគេហ្នឹងអត់ជឿទុកចិត្តខ្ញុំ។